ព្រឹត្តិការណ៍នៅក្នុងសង្គ្រាមមជ្ឈិមបូព៌ាបានប្រែក្លាយទៅជាសង្គ្រាមបែបគណិតវិទ្យារបស់អ៊ីរ៉ង់ដោយ drone តម្លៃ$20,000របស់អ៊ីរ៉ង់ប្រយុទ្ធជាមួយនឹង missile Patriot តម្លៃ$4 លានរបស់អាមេរិកថាតើអាវុធយុទ្ធភ័ណ្ឌអ្នកណាអស់មុនការវិភាគបែបនេះនឹងលម្អិតជូនលោកអ្នកនាងដូចតទៅរយៈពេល3ថ្ងៃមកនេះសង្គ្រាមរវាងសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលជាមួយនឹងអ៊ីរ៉ង់បានក្លាយទៅជាសង្គ្រាមមួយដែលគូភាគីម្ខាងបានព្យាយាមវាយបំបាក់កម្លាំងនិងធនធានគ្នាទៅវិញទៅមកបន្តិចម្ដងការវាយប្រហារដោយ drone ជាបន្តបន្ទាប់របស់អ៊ីរ៉ង់បាននឹងកំពុងដាក់សម្ពាធលើប្រព័ន្ធការពារដែនអាកាសរបស់សហរដ្ឋអាមេរិកនិងប្រទេសជាដៃគូរាប់ពីបារ៉ែនរហូតដល់អាមេរិកអារ៉ាប់រួមដើម្បីឲ្យស្តុកអាវុធថយចុះលទ្ធផលនៃការប្រយុទ្ធគ្នាគឺអាស្រ័យលើថាតើភាគីណាមួយអស់គ្រាប់មុន drone ប្រយុទ្ធអ៊ីរ៉ង់ Shahed 136បានបន្តវាយប្រហារលើគោលដៅនៅទូទាំងតំបន់មជ្ឈិមបូព៌ាកាលពីថ្ងៃច័ន្ទនិងចូលដល់ថ្ងៃអង្គារទី3ខែមីនាឆ្នាំ2026ប៉ុន្មានថ្ងៃមកនេះអ៊ីរ៉ង់បានបាញ់ drone និងមីស៊ីលវាយប្រហារលើមូលដ្ឋានអាមេរិកហេដ្ឋារចនាសម្ព័ន្ធប្រេងនិងអាគារស៊ីវិលចាប់តាំងពីសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលបានបើកការវាយប្រហារតាមផ្លូវអាកាសលើអ៊ីរ៉ង់កាលពីថ្ងៃសៅរ៍សប្តាហ៍មុនដោយសម្លាប់មេដឹកនាំកំពូលអ៊ីរ៉ង់លោកអាយ៉ាតូឡាអាលីខាមេនីនិងមន្ត្រីកំពូលរបស់អ៊ីរ៉ង់ជាច្រើនអ្នកតាមអេមីរ៉ាត់អារ៉ាប់រួមប្រព័ន្ធការពារដែនអាកាសផលិតដោយសហរដ្ឋអាមេរិក Patriot បានបាញ់ស្ទាក់កំទេច drone Shahed និងមីស៊ីលរបស់អ៊ីរ៉ង់មួយផ្នែកធំដោយជោគជ័យពោលគឺអត្រាស្ទាក់ចាប់ជោគជ័យមានដល់ទៅ 90% ប៉ុន្តែការប្រើគ្រាប់មីស៊ីលមួយគ្រាប់មានតម្លៃ$4 លានទៅបាញ់កំទេច drone មួយគ្រឿងដែលមានតម្លៃត្រឹមតែ$20,000វាជាបញ្ហាមួយដែលបានបង្កភាពស្មុគស្មាញដល់អ្នករៀបចំផែនការយោធានៃក្រមប្រទេសលោកខាងលិចចាប់តាំងពីដើមទីនៃសង្គ្រាមអ៊ុយក្រែនមកម្លេះនោះគឺអាវុធមានតម្លៃថោកអាចបំផ្លាញធនធានដែលត្រៀមទុកសម្រាប់ទប់ទល់នឹងគំរាមកំហែងធំដូចជាមីស៊ីលជាដើមនៅក្នុងនេះប្រសិនបើសង្គ្រាមនៅតែបន្តដូចសពថ្ងៃអ៊ីរ៉ង់ឬក៏សហរដ្ឋអាមេរិកអាចប្រឈមមុខនឹងការខ្វះខាតគ្រាប់នៅក្នុងពេលប៉ុន្មានថ្ងៃឬសប្តាហ៍ខាងមុខថាតើនរណាអាចទ្រាំបានយូរជាងនិងក្លាយជាអ្នកមានប្រៀបយ៉ាងពិតប្រាកដក្រុម Proxy ឬចលនាប្រដាប់អាវុធគ្រប់គ្រងដោយអ៊ីរ៉ង់ត្រូវបានអ៊ីស្រាអែលសំពងយ៉ាងចាស់ដៃក្នុងសង្គ្រាមហ្គាហ្សាហើយសមត្ថភាពមីស៊ីលរបស់អ៊ីរ៉ង់ក៏រងការខូចខាតដោយសារតែការវាយប្រហាររបស់សហរដ្ឋអាមេរិកនិងអ៊ីស្រាអែលក្នុងសង្គ្រាម12ថ្ងៃកាលពីខែមិថុនាឆ្នាំ2025ផងដែរចាប់តាំងពីពេលនោះមកអ៊ីរ៉ង់បានចាប់ផ្ដើមប្រមានជារឿយៗពីផលវិបាកនិងការខាត់បងនៃការវាយប្រហារណាមួយរបស់សហរដ្ឋអាមេរិកពីព្រោះតែអ៊ីរ៉ង់ដឹងថាប្រទេសអារ៉ាប់ដែលគ្រប់គ្រងលោកត្រាំមិនចង់ជាប់ផងនៅក្នុងសង្គ្រាមនោះទេជាក់ស្ដែងមុននឹងស្លាប់មេដឹកនាំកំពូលរបស់អ៊ីរ៉ង់គឺលោកអាលីខាមេនីបានប្រមានថាការវាយប្រហារណាមួយរបស់សហរដ្ឋអាមេរិកទៅលើអ៊ីរ៉ង់នឹងបង្កទៅជាសង្គ្រាមនៅក្នុងតំបន់ទាំងមូលលោកស្រី Kelly Grico ជាអ្នកវិភាគម្នាក់មកពីស្ថាប័ន Stimson Center បាននិយាយថាយុទ្ធសាស្ត្របំបាក់កម្លាំងសត្រូវឲ្យចុះខ្សោយបន្តិចម្ដងជាមធ្យោបាយល្អមួយនៅក្នុងការគិតរបស់អ៊ីរ៉ង់ត្បិតតែពួកគេបានគណនាថាកាលណាប្រព័ន្ធការពារដែនអាកាសអាចនឹងអស់ឬថយចុះគ្រាប់មីស៊ីលវានឹងធ្វើឲ្យឆន្ទៈនយោបាយរបស់បណ្ដាប្រទេសអារ៉ាប់ចុះខ្សោយហើយជំរុញឲ្យពួកគេដាក់សម្ពាធលើសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលឲ្យបញ្ឈប់ប្រតិបត្តិការមុននឹងអ៊ីរ៉ង់ខ្លួនឯងអស់គ្រាប់មីស៊ីលឬក៏ drone ការវិភាគផ្ទៃក្នុងមួយដែលសារព័ត៌មាន Bloomberg បានឲ្យដឹងថាស្តុកគ្រាប់មីស៊ីលនៃប្រព័ន្ធការពារដែនអាកាស Patriot របស់កាតាអាចទ្រាំបានរយៈពេល4ថ្ងៃប្រសិនបើប្រើប្រាស់នៅក្នុងកម្រិតដូចបច្ចុប្បន្នកាតាត្រូវបានគេរាយការណ៍ថាបានជំរុញជាលក្ខណៈឯកជនឲ្យបិទបញ្ចប់សង្គ្រាមបន្ទាប់ពីសង្គ្រាមជាមួយនឹងអ៊ីស្រាអែលកាលពីប៉ុន្មានឆ្នាំមុនអ៊ីរ៉ង់ត្រូវបានវាតម្លៃថាមានមីស៊ីលប៉ាឡេស្ទិក2000គ្រាប់
តែបើតាមការវិភាគលោកស្រី Becca Wesser ជាអ្នកជំនាញខាងកិច្ចការយោធានៃសារព័ត៌មាន Bloomberg Economic អ៊ីរ៉ង់មានស្តុក drone Shahed ក្នុងចំនួនដ៏ច្រើនខណៈរុស្ស៊ីដែលជាអ្នកផលិតដ៏សំខាន់មួយនោះមានសមត្ថភាពផលិត drone Shahed នៅក្នុងអត្រារាប់រយគ្រឿងក្នុងមួយថ្ងៃលោកស្រី Washer បន្ថែមទៀតថាអ៊ីរ៉ង់បានបាញ់គ្រាប់ជាង1200គ្រាប់ចាប់តាំងពីសង្គ្រាមផ្ទុះឡើងកាលពីថ្ងៃសៅរ៍សប្តាហ៍មុនហើយក្នុងនោះភាគច្រើនជា drone Shahed នេះមានន័យថាអ៊ីរ៉ង់អាចសន្សំសំចៃមីស៊ីលប៉ាឡេស្ទិកសម្រាប់ការបន្តការវាយប្រហារដល់ឡែកបើនិយាយពីខាងសហរដ្ឋអាមេរិកវិញលោកស្រី Washer យល់ថាការរៀបចំការវាយប្រហារទំនងជាមិនបានបញ្ជូនគ្រាប់គ្រប់គ្រាន់ទៅកាន់តំបន់មជ្ឈិមបូព៌ាដើម្បីបន្តធ្វើប្រតិបត្តិការរយៈពេល4សប្តាហ៍ឬក៏យូរជាងនេះដោយដែលលោកត្រាំធ្លាប់បានអះអាងនោះទេរដ្ឋមន្ត្រីការពារជាតិអាមេរិកលោក Pete Hegseth បានលើកឡើងថាសន្និសីទសារព័ត៌មាននេះមិនមែនជាអ៊ីរ៉ាក់ហើយវាក៏មិនមែនជាសង្គ្រាមដែលគ្មានទីបញ្ចប់នោះផងដែរនិយាយពីការការពារវិញអ៊ីរ៉ង់នៅតែមានមធ្យោបាយតិចតួចប៉ុណ្ណោះពីព្រោះការវាយប្រហារតាមផ្លូវអាកាសរបស់សហរដ្ឋអាមេរិកនិងអ៊ីស្រាអែលកាលពីថ្ងៃសៅរ៍បានបំផ្លាញប្រព័ន្ធការពារដែនអាកាសក្នុងនោះរួមមានទាំងប្រព័ន្ធការពារដែនអាកាសផលិតដោយរុស្ស៊ី S-300 ដូចនេះហើយទើបយន្តហោះចម្បាំងអាមេរិកនិងអ៊ីស្រាអែលអាចធ្វើប្រតិបត្តិការនៅក្នុងដែនអាកាសអ៊ីរ៉ង់ដោយមិនមានសេចក្តីរាយការណ៍ពីឧបសគ្គអ្វីនោះទេគូបញ្ជាក់ផងដែរថាសហរដ្ឋអាមេរិកនិងប្រទេសជាដៃគូក្នុងតំបន់មជ្ឈិមបូព៌ាប្រើប្រាស់ជាចម្បងប្រព័ន្ធខែលប្រឆាំងមីស៊ីល Patriot ផលិតដោយក្រុមហ៊ុនអាមេរិក Lockheed Martin ដែលបាញ់ចេញគ្រាប់មីស៊ីល PAC-3 បើតាមក្រុមហ៊ុន Lockheed Martin បើទោះបីជាមន្ទីរបញ្ចកោណបានជំរុញបង្កើននៃការផលិតក៏ពិតមែនតែមានមីស៊ីល PAC-3 ជាង600គ្រាប់ប៉ុណ្ណោះត្រូវបានផលិតនៅក្នុងឆ្នាំ2025ផ្អែកលើគ្រាប់មីស៊ីលចំនួន drone របស់អ៊ីរ៉ង់ដែលត្រូវបានគេរាយការណ៍ថាត្រូវបានបាញ់ទម្លាក់វាអាចមានមីស៊ីលរាប់ពាន់គ្រាប់ទំនងជាត្រូវបានបាញ់ចេញនៅក្នុងតំបន់មជ្ឈិមបូព៌ាចាប់តាំងពីថ្ងៃសៅរ៍សប្តាហ៍មុនមកអារ៉ាប៊ីសាអូឌីតនិងអេមីរ៉ាតអារ៉ាប់រួមក៏បានធ្វើប្រតិបត្តិការលើប្រព័ន្ធខែលប្រឆាំងមីស៊ីល THAAD ដែលជាខែលមួយត្រូវបានផលិតដោយក្រុមហ៊ុន Lockheed Martin ដើម្បីស្ទាក់បំផ្លាញមីស៊ីលទំនើបនិងហោះក្នុងល្បឿនលឿននេះគឺមានន័យថា THAAD ទំនងជាត្រូវបានប្រើនៅក្នុងសង្គ្រាមប្រមាណថ្ងៃមកនេះខណៈមីស៊ីលមួយគ្រាប់នៃប្រព័ន្ធការពារនេះគឺមានតម្លៃរហូតដល់ទៅ$12 លានឯណោះសហរដ្ឋអាមេរិកក៏បានប្រើប្រាស់ផងដែរយន្តហោះចម្បាំងបំពាក់មីស៊ីល Advanced Precision Kill Weapon System ដែលមួយគ្រាប់មានតម្លៃចន្លោះពី$20,000ដល់$30,000ហើយនេះមិនទាន់រាប់បញ្ចូលថ្លៃចំណាយលើប្រតិបត្តិការហោះហើររបស់យន្តហោះចម្បាំងផងការអភិវឌ្ឍប្រឆាំង drone មិនទាន់មានភាពទូលំទូលាយទេនៅក្នុងតំបន់មជ្ឈិមបូព៌ារីឯការប្រើប្រាស់ប្រព័ន្ធ laser កាំភ្លើងស្វ័យប្រវត្តិឬសូម្បីតែ drone មួយចំនួនទៀតអាចជាមធ្យោបាយចំណាយតិចដើម្បីការពារទីក្រុងនិងហេដ្ឋារចនាសម្ព័ន្ធនានាដើម្បីសន្សំសំចៃអាវុធទំនើបសម្រាប់ទប់ទល់នឹងការគំរាមកំហែងធំប្រព័ន្ធអាវុធ laser Iron Beam ផលិតដោយក្រុមហ៊ុន Israel Rafael អាចដោះស្រាយបញ្ហាទាំងនេះប៉ុន្តែកងកម្លាំងស្វ័យការពារអ៊ីស្រាអែលបាននិយាយកាលពីថ្ងៃច័ន្ទថាខ្លួនមិនទាន់បានប្រើប្រាស់អាវុធនេះនៅក្នុងសង្គ្រាមនៅឡើយទេប្រសិនបើការវាយប្រហាររបស់អ៊ីរ៉ង់ក្នុងកម្រិតដូចបច្ចុប្បន្ននៅតែបន្តធ្វើឡើងស្តុកគ្រាប់មីស៊ីល PAC-3 នៅក្នុងតំបន់អាចនឹងថយចុះគួរឲ្យបារម្ភនៅក្នុងពេលប៉ុន្មានថ្ងៃខាងមុខតែព្រមពេលជាមួយគ្នានេះបើបាញ់មីស៊ីលឬក៏ drone នៅក្នុងកម្រិតដូចគ្នានោះអ៊ីរ៉ង់ក៏ប្រឈមមុខនឹងការធ្លាក់ស្តុកដូចគ្នាហើយបើរឿងនេះកើតមានឡើងមែនសង្គ្រាមអាចឈានចូលដំណាក់កាលជាប់គាំងលោក Ankin Panda ជាអ្នកវិភាគជាន់ខ្ពស់ម្នាក់មកពីស្ថាប័ន Carnegie Endowment for International Peace បានគូបញ្ជាក់ថាក្នុងពេលដំណើរគ្នាស្តុកមីស៊ីលនិង drone របស់អ៊ីរ៉ង់ប្រហែលជានឹងថយចុះតែរបបអ៊ីរ៉ង់ខ្លួនឯងប្រហែលជានៅតែមានសមត្ថភាពរស់រានមានជីវិតបើទោះបីជាស្ថិតនៅក្នុងភាពចលាចលក៏ដោយនេះហាក់បីដូចជាលទ្ធផលមួយដែលផ្អែកលើ60ម៉ោងដំបូងនៃសង្គ្រាមនេះ